video này trong prap ông ôn này pra tele đài nộp tiền bịរបៀប ចាក់សោនឹងដោះសោតេលេដៃយើងនៅប្រាណនេះទេទូទៅចំពោះសិនជាមេឌៀនេះបងប្អូនកលេសមកខាងក្រោមមកឃើញហើយអញ្ចឹងបងប្អូនចុចពីនឹងឲ្យជាប់មកនេះឃើញពេលហ្នឹងគឺវាលោតឡុកសោហើយវាលោតចាក់សោអញ្ចឹងយើងចង់ដោះវិញយើងចុចពីនឹងដែរមកពេលនេះគឺដោះវិញហើយចឹងបងប្អូននៅខ្លាចកូនលេងឬក៏ខ្លាចអីហ្នឹងអាចប្រើវិធីនឹងបានអរគុណ